គ្រប់សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាមន់ដែលខ្ញុំបានចិញ្ចឹមហ្នឹងហើយមិនថាធំថាតូចគឺតែងតែមានបងបងគាត់ទិញទៅអញ្ចឹងណាហ្នឹងហើយនេះគឺជាពូជអឺប្រភេទអឺសេប៉ាងតដោកស្គួយហើយនឹងពូជធុននិងចំណីហ្នឹងហើយប្រភេទមន់ជុលនិយាយរួមមន់ដែលខ្ញុំចិញ្ចឹមគឺមានប្រភេទមន់ជុលបាវាគឺគឺឈ្នះ5ដង3ដងហ្នឹងគឺតែងតែយកមកសុំបងគឺគឺយកមកប្រកាសអញ្ចឹងណាប្រកាសសម្រាប់លក់គឺធំអត់តនេះមន់អស់នេះហ្នឹងគឺភ្ញៀវគាត់តែងតែទិញទៅអស់អស់ហ្នឹងហើយនេះជាភេទមន់ប៉ោយហ្នឹងហើយបើថាស៊ីស្រូវស៊ីអីស៊ីលឿនណាស៊ីលើកលែងមិនថាលើកលែងអីទេស្វាយទុំចេកទុំអីស៊ីទាំងអស់ហ្នឹងហើយហើយមន់នេះគឺទៅគឺធំតនេះខ្ញុំដាក់វ៉ាក់សាំងដាក់អីបើយើងអត់ថែទាំវាគឺងាប់ខ្ទេចមន់ហ្នឹងហ្នឹងហើយបងប្អូនអរគ្នាមើលការស៊ីរបស់វានេះស៊ីប្រភេទកន្ទក់ហ្នឹងហើយនេះប្រភេទដែលនេះនេះអឺរយៈវីដេអូនេះខែមុនទេនេះខែថ្មីហ្នឹងខ្ញុំទៅតែលក់អស់អស់នេះបងនៅខែ5នេះហ្នឹងហើយសូមអរគុណដល់អតិថិជនដែលគាត់ទិញទៅហ្នឹងជូនពរគាត់សុខសប្បាយហេងហេងហ្នឹងហើយហើយនេះកូននេះទៅញាស់ទៀតហ្នឹងហើយផ្សេងផ្សេងទៀតនេះច្រើនមានតែពូជយួនទៀតហ៎មន់យួនមិត្តភក្តិខ្ញុំគាត់ចាំខ្ញុំយកប្រកាសហ្នឹងហើយហ្នឹងហើយអរគុណច្រើនបងប្អូន។